โอเค hello អ្នកទាំងអស់គ្នាអូខេថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបានម្ដងទៀតហើយ B Din អូខេថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំធ្វើវីដេអូ vlog ដែលតាក់ទងជាមួយនឹងសាលារៀនមួយកន្លែងព្រមទាំងសិស្សានុសិស្សទាំងអស់គ្នាបាទក្រោយពីយើងបែកគ្នាមួយរយៈពេលប្រហែលជាជាងមួយសប្ដាហ៍ចង់សួរថាសុខសប្បាយទេโอเคចំណែកខ្ញុំវិញគឺសុខសប្បាយណាស់ព្រោះអីឆ្នាំថ្មីអ្វីៗក៏ថ្មីគ្រប់បែបយ៉ាងโอเคថ្ងៃនេះខ្ញុំធ្វើ vlog មួយហើយអ្នកទាំងអស់គ្នាចាំទស្សនាទាំងអស់គ្នាតែឥឡូវនេះខ្ញុំអត់ទាន់បានដូរកៅអៅទេងូតទឹកក៏អត់ទាន់ដែរโอเคអញ្ចឹងចាំតិចទៀតចាំជួបគ្នាណោះអូបាយបាយអូជូโอเคឥឡូវងូតទឹកក៏ហើយហើយក៏បានផ្លាស់កៅអៅត្រៀមខ្លួនជិះដំណើរទៅធ្វើ vlog បាទអូខេឥឡូវនេះយើងត្រៀមខ្លួនហើយហើយយើងនៅតែរង់ចាំដៃគូរបស់ខ្ញុំគាត់មកធ្វើចូលរួមសហការ vlog ជាមួយគ្នាឥឡូវខ្ញុំមើលខ្ញុំត្រៀមដូចជាយទៅត្រៀមមានតែកតាមួយស្ពីកតាទៅដូចសិស្សសាលាចាប៉ុន្តែខ្ញុំនឹងធ្វើឆានែលមួយហើយអ្នកទាំងអស់គ្នាកុំភ្លេច Subscribe Like ហើយនិង Share វីដេអូដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីខ្ញុំបាទពីឌីនបន្តទៀតអូខេយើងនឹងជួបគ្នាបន្តិចទៀតនៅឯសាលារៀនហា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 អូខេឥឡូវពួកខ្ញុំបានមកដល់សាលារៀនហើយថាហើយទីទៀតខ្ញុំនឹងដើរទៅសួរហើយចង់ដឹងថា reaction របស់ពួកគាត់គាត់នឹងមាន reaction បែបណាមកកាន់ខ្ញុំវិញអូខេហើយខ្ញុំនឹងសួរសំណួរតាក់ទងជាមួយនឹងមុខវិជ្ជាព្រមទាំងថ្ងៃអនាគតតើគាត់ចង់ធ្វើអីអូខេអញ្ចឹងចាំតិចទៀតពួកយើងទាំងពីរនាក់នឹងដើរសួរទៅកាន់ពួកគាត់Thank you.
ឈ្មោះណាឈ្មោះណាឈ្មោះអីដែរអឺខ្ញុំឈ្មោះឆេងទួយអឺអ្នកទី11អ្នកទី11ហើយការសិក្សានៅសាលានេះចង់បាល់ថាតើថ្ងៃអនាគតថ្ងៃអនាគតទៅយើងចង់ធ្វើអីចង់ធ្វើពេទ្យធ្វើពេទ្យចា៎សារមុខជានឹងចា៎ចុះរកទាំងនេះកំពុងតែតការសាងមកពីបើសិនជាបច្ចុប្បន្នអនុជាឡើងទៅតាមគោលបន្តទៅសកលវិទ្យាល័យខ្ញុំថាសុខាភិបាលបន្តចា៎តែជាខ្ញុំថាបងមកដៃស៊ីជុំខ្ញុំឆ្ងល់អប៉ិនឹងមិនគាត់ទៅហៅគេស៊ីអញ្ចឹងហ៎គាត់មិនហៅគេប្អូនហ្មងទៅគឺយ៉ាប់មែនអប៉ិសុខកលាបានវានៅខាងជាងអរគុណច្រើនអូខេឥឡូវមកមើលខ្ញុំវិញម្ដងចាំមើលថាខ្ញុំធ្វើបែបណាហើយសុខឡាចាំមើលខ្ញុំហ៎ហើយចាំមើល reaction របស់ពួកគាត់ពួកគាត់មាន reaction យ៉ាងណាចាំមើលចាំដឹងថាពួកគាត់ធ្វើអីហើយពួកគាត់រៀនបានកម្រិតណាដែរយើងចាំដល់អស់នេះទៅអូនរៀនកលាបារាអញ្ចឹងចង់សួរពីចំណាប់អារម្មណ៍ថ្ងៃជាចិត្តមកជាគេជាងគេខ្ញុំចូលចិត្តគីមីគីមីបាទចិត្តគីមីជាងគេហេតុអីបានចូលចិត្តមកជាគីមីជាងគេប្រូអុយស្រួលរៀនស្រួលរៀនចាប់បានខាងហ្នឹងហ្មងឯងប្រូបាទអូខេហើយអនាគតប្រូចង់ធ្វើអីអូអនាគតខ្ញុំអនាគតខ្ញុំទៅខាងជំនួយចំសាហាវហ្មងរៀនបកាយទី2ដល់ពេលអនាគតក៏យ៉ាងមួយដល់ម្ហួនអូខេចឹងបានន័យថាចំណងចំណូលចិត្តហើយនឹងថ្ងៃអនាគតវាខុសគ្នាមែនទេខុសគ្នាប្រូអូខេចឹងអរគុណច្រើនចំហើយប្រូនេះទូគេណាទូពីអីអត់យល់ទេ5នាទីកន្លងផុតទៅពួកយើងទៅញ៉ាំអីសិនញ៉ាំអីសិនអីឥឡូវអត់ដល់បានញ៉ាំអីទេដើរក៏បែកញើសដែរហើយព្រួយដើរក្នុងសាលាព្រួយប៉ះវិញសាលាធំមកអ្វីធំចឹងទៅយើងត្រូវការចំណាយកាឡូរីក្នុងការដើរវាច្រើនបន្ទាប់ពីពួកយើងញ៉ាំអីហើយពួកយើងក៏នាំគ្នាដើរទស្សនាបរិវេណសាលាទាំងអស់នេះគាត់ចង់និយាយថាគាត់អត់យល់ខ្លួនឯងហ្មងគាត់អត់យល Like subscribe bro like subscribe bro ខ្ញុំបានកោខ្ញុំបានកោក្រោយពីបានមកទ
ស្សនាសាលារៀនក៏ដូចជាមកជួបជុំជាមួយនឹងសិស្សានុសិស្សទាំងអស់គឺមានអារម្មណ៍ស្រស់ថ្លាមែនទែនហើយឥឡូវគឺដល់ម៉ោងសិស្សសាលាគាត់ចេញទៅផ្ទះហើយអញ្ចឹងថ្ងៃនេះវីដេអូយើងមានតែប៉ុណ្ណឹងហើយកុំភ្លេចអ្នកទាំងអស់គ្នា like subscribe ហើយ comment ហើយរាល់ពាក្យសម្ដីអ្វីទាំងអស់ដែលខ្ញុំបាននិយាយទៅឆ្កោមឆ្កងសូមខន្តីអភ័យទោសឲ្យខ្ញុំផងព្រោះអីខ្ញុំអត់បានមាន plan អីទេគឺថាត្រូវនិយាយហ្មងអញ្ចឹងចង់និយាយមួយម៉ាត់ថា bye bye ជួបគ្នានៅវីដេអូក្រោយជាមួយខ្ញុំបាទ mới ra đó ông nè nó bro តាក់តងនឹងបញ្ហាសាលារៀនកាលពីមុននឹងឥឡូវវាខុសគ្នាបែបណា bro អូយខុសគ្នាឆ្ងាយណាខុសគ្នាឆ្ងាយហ្មងឯ bro បាទបាទវាខុសគ្នារបៀបណា bro ខ្ញុំថាពីមុនមានអឺសាលាចាស់ចាស់ហើយអត់មានអឺបងអីចឹងណាចាឥឡូវវាបែបមិន bro ឥឡូវគឺមានរបងគាត់ជុំវិញហើយខាងផ្ទះគឺស្អាតហើយមានកន្លែងទុបនំគេលក់ស្រួលបួលអត់ដូចមុនហើយបើនិយាយពីស្រីសាមនេះសបោអត់ប្រូអូយសបោចៃប្រៃសបោហើយមានលេខដាក់គ្មានទេបើតើវិញវិញនិយាយពីចំណាប់អារម្មណ៍ប្រូដែលថាប្រូទៅសាលារៀនមួយខ្ញុំហ្នឹងប្រូមានអារម្មណ៍មិនដែរពេលទៅឃើញសាលាបែបហ្នឹងហើយសិស្សសានុសិស្សមានស្ដាប់ស្ងប់ជាងមុនបែបហ្នឹងប្រូមានអារម្មណ៍មិនដែរប្រូមានអារម្មណ៍សុបាយហើយមានអារម្មណ៍ថាចាស់ណាបងហោះហើរលើវាហាអេខប់ៗអូខេចុចចុងក្រោយក៏សូមអរគុណទៅដល់បងប្អូនដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំទាំងអស់តាមវីដេអូរហូតដល់ចប់ហើយក៏សូមខន្តីអភ័យទោសរកកំហុសឆ្គងឆ្គងពាក្យសម្ដីនិងកាយវិការសូមខន្តីអភ័យទោសឲ្យខ្ញុំផងហើយសង្ឃឹមថាបងប្អូននឹងជួយគាំទ្រវីដេអូរបស់ខ្ញុំបានបន្តទៀតអូខេជួបគ្នាជាមួយខ្ញុំបាន Bidin នៅវីដេអូក្រោយជម្រាបលា Bye bye អេឈប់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 ផ្លេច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  Like Share Comment ប្រកទាំង Subscribe ដាក់កណ្ដឹងម្នាក់មួយអរគុណច្រើន Bye bye